េលដែលសេដ្ឋកិច្ចកំពុងតែពិបាកអាជីវកម្មជាច្រើនកំពុងតែហូរឈាមតើយើងគួរធ្វើបែបណាដើម្បីជៀសវាងការបន្តការហូរឈាមឬក៏មានវិធីដើម្បីទប់ស្កាត់កុំឲ្យអាជីវកម្មយើងហូរឈាមបន្តទៀតវីដេអូនេះឧបត្ថម្ភដោយថ្មគោល Takeaway គ្រាដែលអាជីវកម្មកំពុងតែខាតបាទគឺជាគ្រាដែលអាជីវកម្មកំពុងតែហូរឈាមហើយបានន័យថាចំណូលគឺវាតិចជាងចំណាយអញ្ចឹងចំណាយយើងចេះតែចាយលុយចេះតែហូរចេញបាទនៅពេលដែលអាជីវកម្មយើងហូរឈាមបាទគឺជាគ្រាដែលសហគ្រិនជួបជាមួយនឹងទុកលំបាកជាច្រើនបាទនៅក្នុងការរស់ស៊ីបាទនៅក្នុងការលក់ដូរអញ្ចឹងទេមានចំណុចជាច្រើនដែលបងប្អូនគួរតែនាំគ្នាពិចារណាបាទពិចារណានៅក្នុងការតើគួរតែធ្វើបែបណាដើម្បីទប់ស្កាត់កុំឲ្យអាជីវកម្មយើងវានៅហូរឈាមបន្តទៅមុខទៀតបាទអញ្ចឹងតើគ្នានាំគ្នាស្ដាប់ទៅបាទមាន3ចំណុចដែលតើអ្នកគួរតែនាំគ្នាសាកមើលហើយទប់យកទៅប្រើដើម្បីទប់ឈាមកុំឲ្យហូរបន្តទៅទៀតបាទចំណុចទី1គឺគោលដៅបាទគោលដៅនៅក្នុងការចាយលុយគឺជារឿងសំខាន់មែនទែនឈាមចេះតែហូរគឺដោយសារឈាមចេះតែចេញលុយចេះតែចេញអញ្ចឹងលុយចេះតែចេញហើយចេញទៅលុយនឹងអត់ត្រឡប់មកវិញបាទអញ្ចឹងរាល់ការចំណាយទាំងអស់ណាដែលអត់មានគោលដៅចំណាយនោះជាទូទៅគឺទៅបាត់តែម្ដងបាទហើយអញ្ចឹងទេតោះនេះគួរតែមានគោលដៅបាទគួរតែមានគោលការណ៍នៅក្នុងការចាយលុយនៅក្នុងអាជីវកម្មបាទខ្ញុំលើកឧទាហរណ៍ថាប្រសិនបើបងប្អូនតាំងតែចាប់ផ្ដើមអាជីវកម្មដំបូងតើគួរទិញដីឬក៏ជួលដីហ៎បាទតើគួរតែជួលដីឬក៏ទិញដីបាទចម្លើយគឺជួលដីសិនកុំតោះណាទៅទិញដីបាទគោលដៅយើងមិនមែនចំណេញពីដីទេបាទគោលដៅយើងគឺអាជីវកម្មយើងលុយចូលបាទឈាមចូលមិនមែនឈាមចេញទេមិនមែនហូរឈាមចេញទេគឺឈាមហូរចូលណ៎នេះបាទហើយចាប់ផ្ដើមអាជីវកម្មដំបូងតើយើងគួរតែនៅ office កម្រិតម៉ានតើ office សំខាន់ទេដើម្បីនៅក្នុងការតាក់ទាញភ្ញៀវបន្ថែមបាទតើទីតាំងហាងយើងសំខាន់ទេដែលយើងត្រូវនៅទីតាំងដែលថ្លៃបំផុតនៅស្រុកខ្មែរបាទឬក៏ទាំងអស់គ្នាអាចដាក់ទីតាំងហាងនៅលើ Facebook សិនឃើញទេបាទនេះគឺជាក្បួនដែលទាំងអស់គ្នាគួរតែនាំគ្នាពិចារណាបាទហើយក្រៅពី officeក្រៅពីការទិញដីឬក៏ជួលដីបាទមានចំណុចមួយទៀតដែលទាំងអស់គ្នាគួរតែប្រយ័ត្នប្រយែងមែនទែនបាទគឺទិញរបស់ស្តុកបាទអញ្ចឹងទេទាំងអស់គ្នាទិញស្តុកវត្ថុធាតុដើមដោយយើងអត់ទាន់ចេញទៅរកទីផ្សារមុនទេបាទគំនិតនេះហើយដែលធ្វើឲ្យយើងហូរឈាមបាទអញ្ចឹងលុយវិញយកអស់50,000 100,000បាទចូលទៅកប់នៅក្នុងគេហៅថាកប់ដើមបាទកប់ដើមគឺតែសារយើងលក់អត់ចេញហើយចឹងទេបាទជំរើសល្អមែនទែនបងប្អូនគួរតែមានគោលដៅនៅក្នុងការចាយលុយបាទអញ្ចឹងទេគេចាយនៅពេលដែលតម្រូវការចាយមិនមែនតែចាយទុកទេបាទបើមិនបើយើងចាយទុកយើងចាយអត់មានគោលដៅទេបាទអញ្ចឹងកុំទាន់អាចចាយទុកនេះជាចំណុចទី1សំខាន់បាទចំណុចទី2សំខាន់គឺបងប្អូនត្រូវតែយើងជាសហគ្រិនត្រូវតែមានគំនិតបង្កើតលុយឲ្យច្រើនបាទហើយគំនិតស្អីគេដែលគេហៅថាគំនិតបង្កើតលុយបាទគំនិតបង្កើតលុយគឺជាគំនិតណាដែលបង្កើតនៅគុណតម្លៃទៅដល់ភ្ញៀវបាទហើយតោះគ្នាធ្វើយ៉ាងម៉េចឲ្យគំនិតបង្កើតលុយនេះមានច្រើនគឺយើងនឹងមានច្រើនមុខចំណូលបាទច្រើនមុខចំណូលក្រៅពីចំណូលស្នូលរបស់យើងហើយចឹងទេតោះគ្នាត្រូវតែមានគំនិតបែបហ្នឹងឲ្យច្រើនបាទហើយអ្នកខ្លះនៅពេលដែលគាត់មានគំនិតបង្កើតលុយច្រើនគាត់អត់ប្រើលុយខ្លួនឯងទេគាត់ប្រើលុយរបស់អ្នកដទៃគាត់លក់គម្រោងគាត់ធ្វើគម្រោងគាត់លក់ franchise គេហ៎ហើយទៅពេលអ្នកផ្សេងអត់ទេប្រើលុយខ្លួនឯងទាំងអស់ហើយទៅពេលអញ្ចឹងការលក់ដូរការអីគឺយើងហូរឈាមបាទដោយសារហេតុអីយើងចំណាយដំបូងនៅក្នុងការចាប់ដើមរកស៊ីគឺវាអត់មានចំណេញមកវិញភ្លាមទេវាត្រូវការខែវាត្រូវការឆ្នាំឃើញទេបាទអញ្ចឹងទៅថងចំណុចនេះបាទប្រសិនបើបងប្អូនដាក់គោលដៅនៅក្នុងការប្រមូលគំនិតដែលបង្កើតលុយច្រើនវាអាចទប់ស្កាត់ការហូរឈាមចេញបានចាំនិយាយថាលុយយើងចេញមែនប៉ុន្តែលុយចូលគឺវាធំជាងលុយចេញមែនទេបាទហើយចុងក្រោយបាទទី3សំខាន់មែនតើបាទមានបងប្អូនខ្លះជួនកាលមិនត្រឹមតែរស់ស៊ីខាទេគឺជាពាក់គេទៀតបាទហើយជាពាក់គេនេះជាពាក់ជាមួយនឹងអត្រាការប្រាក់ខ្ពស់
bà cứ chỉ rương đại cứ ở bà rộm bây giờ thế tốt sát cùng ai lưu hô tư tam ạ tra ca prạ tràn bế tỏ nên cứ tài thưa dòng mấy bà xôn bạc cháy bầm nách nhận cháy cháy ở ban ca tiếp bà cùng nón nên cháy ca thông thống bà ca cua bố hay tập bây giờ tới cứ dường ở miền là tập hiệp nạc rung ca xong thì bà chứng sẵn khâm tha bây buôn trong lợi ní nâng ai chui trong ọc nên thưa dòng mấy tốt sát bà cùng ai chim nơi tay bằng tò hô tầm mục tiết bà ở cùng tràn hay trong cõi bà thằng ọc nia trong bàn cùng đất lọ lọ chi tràn bà châu từ YouTube xong cơ sở bà hãy cho subscribe nè mùi phóng nè tin ước miếng cùng đất đại khi nhầm tôi nè tin ước tràn bà hãy nè lời business Cambodia có miền cùng đất rồi bọc cồng chạp cơ hòm xem xem chứ bà đại lọ lọ tỏ hãy cô tạm tán đồng bây ở cà rô xí miếng cà rì châm ràn ta hãy chì vào cầm bắt đoàn cầm cháy ở nè tiên rồi bà nè cầm bông bà chôm nông bánh nhà hát đòi tràn sân thật sân thọp mẹ đại rưu tí cầm cháy tràn đã biến phiếp smog smánh vì bà khăn ông cá cực cồng จำนายเปรยูขนมกาเรียบจำระบายกาได้มันเบียนเพียบชบาหล่อกำปงปราปราประปอนกรุบกรองได้เบียนเพียบสมกสมายนั่งมันเตอตามโกลดังมันอาจประมลประตามเปรเบลี่กำนดได้ถ้วยประจำโนโลระบอนเนี้ยทะเลจ่อปิดบ้านนาเมนเต้ขยมดังเปียไว้ได้เนี้ยเตอกาจ้องปราบปรามการวิธีกรุบกรองดามเบียนเพียบงี้สรุลสามัญจิ๋มวยนุ่งเพียซากับนัดอรบายืงกรอนแต่จดปีใบคลิกแนะนังตะตัวบานอรบายกามวยดามเบียนเพียบชุบบ้านหล่อหนังเตอร์จ้องโกดังกาปราบปรามตามออนไลน์เกี่ยวไว้แต่แนะกำปงสวายรอกได้ช่วยบังการตมนกเช็ดขนมกาดำนาคาชีวกรรมระบอเนี่ยเตอร์กาแบบนี้แมนเต้สมคมบารมบีเซ็ตไวเซอร์อาจช่วยแนะบานជាមួយនឹងកម្មវិធីគ្រប់គ្រងតាមប្រព័ន្ធកុំព្យូទ័រ Easy Loan Management System ពិតជាងាយស្រួលពិតជាច្បាស់លាស់ហើយនឹងអាចបង្កើនប្រាក់ចំណេញរបស់លោកអ្នកតាក់ទងមក BZ Advisor នៅពេលនេះដើម្បីលុបបំបាត់បញ្ហាទាំងឡាយដែលកំពុងញាំញីនៅក្នុងអាជីវកម្មរបស់លោកអ្នក BZ Advisor Simplify Your Business